បាទកាឲ្យពោឲ្យចៃស្រីមង្គលជូនកូនកំឡោះកូនកំងយើងបាទបាទហើយជាទឹកដំឱកាសនេះបាទខ្ញុំបាទសូមមកដល់មាតាបិតាកូនសុខសុខសូមថ្លែងអរគុណយ៉ាងជ្រៅចំពោះសម្តេចអាដាមអនុគ្រូស្រីនិកាដែលមានវត្តមាននៅទីនេះបាទបានផ្ដល់កិត្តិយសដល់ពុកពូសម្រាប់កូនកំឡោះកូនកំងយើងផងដែរបាទសូមបន្តទៀតណាបន្តទៀតបាទបងប្អូនបងប្អូនដែលកាន់ផ្កាម្លិះបាទគុំគុំឈោងមួយកន្លែងណាយើងអញ្ជើញយើងមកចែកជូនដល់ភ្ញៀវទទួលយើងបាទបានគ្រប់គ្នាតែម្ដងបាទហើយសូមបានសញ្ញាកញ្ញា